បាត់ដំបងដីគំនប់ទ្រខ្មែរវពធូលបីឈ្មោះស្រស់ស្អាតគ្រប់ជ្រុងផ្លែឈើទុំឆ្ងាញ់ពេញសួនចំការទេសភាពបៃតងតាក់ទាញចិត្តភ្ញៀវពីពោតផ្លែឈើឆ្នាំ2026រីករាយស្វាគមន៍ភៀវគ្រប់ទេសទីផ្សារភ្ជាប់ក៏សឹកមិនជាមួយទេសចរឲ្យសេដ្ឋកិច្ចជាតិរីកចម្រើនបាត់ដំបងសូមស្វាគមន៍អ្នកទាំងអស់មកទស្សនារដូវកាលបៃតងឆ្នាំនេះធម្មជាតិស្រស់ស្អាតហូបឈ្ងុយឆ្ងាញ់ស្នាមញញឹមអ្នកស្រុកមិនដែលប្រែបាត់ដំបងទីក្រុងមោទនភាពខ្មែរកិត្តដីសុយយូណេស្កូទួលស្គាល់ទីក្រុងច្នៃប្រឌិតផ្នែកកំហូបអាហារល្បីឈ្មោះឆ្ងាយដល់ពិភពលោក ស្ពានប្រាសាទវត្តអារាមបុរាណផ្សារចាស់ស្រស់ស្អាតគួរឲ្យចង់ដើររទីសេះបទេសក៏ចូលចិត្តមកថតរូបទុកជាអនុស្សាវរីយ៍ផ្លែមង្ឃុតទុរេនស្វាយនិងស្រកានាក៏សីផលខ្មែរពោពេញគុណភាពអ្នកដាំអ្នកលក់សុទ្ធតែញញឹមទទួលភ្ញៀវដោយទឹកចិត្តស្មោះសររួមគ្នាថែរក្សាវប្បធម៌ជាតិលើកស្ទួយទេសចរឲ្យកាន់តែរីកចម្រើនឲ្យពិភពលោកបានស្គាល់កម្ពុជា ជាទឹកដីសន្តិភាពនិងភាពរុងរឿងបាត់ដំបងទឹកដីកំណប់ប្រពបរដូវបៃកុំកាន់កាយស្រស់ស្អាតមកកំនងនឹងនឹកមកពីនឹងស្រឡាញ់បាត់ដំបងដួងចិត្តនៃកម្ពុជាសូមអញ្ជើញភ្ញៀវជាតិនិងអន្តរជាតិមកស្គាល់ទឹកដីដ៏មានមន្តស្នេហ៍បាត់ដំបងសូមស្វាគមន៍ជានិច្ចដោយស្នាមញញឹមនិងតែរះ